ពលរដ្ឋអាមេរិកបានបោះឆ្នោតកំណត់គោលដៅរបស់អាមេរិកក្នុងពេល2ឆ្នាំខាងមុខដោយជ្រើសរើសឲ្យបកសាធារណរដ្ឋគ្រប់គ្រងសភាឬឲ្យលោកប្រធានាធិបតី Joe Biden បន្តបានការគ្រប់គ្រងពីសភាគ្រប់គ្រងដោយបកប្រជាធិបតេយ្យអតិភិបខ្ញុំគឺឲ្យបកប្រជាធិបតេយ្យគ្រប់គ្រងសភាដូច្នេះខ្ញុំបោះឆ្នោតឲ្យបកនេះមួយភាគ3អាសនៈនៅព្រឹទ្ធសភាត្រូវបោះឆ្នោតនៅឆ្នាំនេះបកសាធារណរដ្ឋត្រូវការតែមួយអាសនៈទៀតដើម្បីដណ្ដើមសម្លេងភាគច្រើនពីបកប្រជាធិបតេយ្យនៅរដ្ឋ Florida បកប្រជាធិបតេយ្យបានចាញ់ទីដែលលោកស្រី Val Demings លទ្ធិប្រជាធិបតេយ្យរបស់យើងនៅតែសំខាន់សមាជិករដ្ឋសភាបកប្រជាធិបតេយ្យមិនឈ្នះលោកម៉ាកូរូប៊ីអូសមាជិកព្រឹទ្ធសភាបកសាធារណរដ្ឋពេលឃើញលទ្ធផលទូទាំងប្រទេសអ្នកនឹងដឹងថាវាជាលទ្ធផលបង្ហាញថាពលរដ្ឋដែលធ្វើឲ្យប្រទេសនេះរងវំត្រូវបានបំភ្លេចការបោះឆ្នោតព្រឹទ្ធសភានៅរដ្ឋផ្សេងទៀតប្រកាសគ្នាខ្លាំងពេកមិនទាន់ដឹងលទ្ធផលនៅឡើយទេនៅរដ្ឋ Georgia ការរាប់សន្លឹកឆ្នោតនៅបន្តសម្រាប់លោក Herschel Walker នៃបកសាធារណរដ្ឋនិងលោក Raphael Warnock សមាជិកព្រឹទ្ធសភាបកប្រជាធិបតេយ្យដែលរំលឹកពលរដ្ឋពីផលប៉ះពាល់នៃការបោះឆ្នោតនេះស្ត្រីនិងសិទ្ធិសម្រេចរបស់ពួកគេស្ថិតលើសន្លឹកឆ្នោតទស្សនៈនេះជំរុញទឹកចិត្តអ្នកបោះឆ្នោតជាស្ត្រីនិងអ្នកបោះឆ្នោតឯករាជ្យនៅទីប្រជុំជន I am voting for things to stay democrat to be honest just because of all the abortion rights និយាយត្រង់ទៅខ្ញុំបោះឆ្នោតឲ្យបកប្រជាធិបតេយ្យដោយសារសិទ្ធិរំលូតកូនវាសំខាន់ណាស់សម្រាប់ខ្ញុំដែលស្ត្រីនៅតែមានសិទ្ធិជ្រើសរើសបញ្ហានេះតាក់ទាញគំនិតខ្ញុំខ្លាំងមែនទែនបើតាមប្រវត្តិសាស្ត្របដាលកាន់អំណាចចាញ់ការបោះឆ្នោតពាក់កណ្ដាលអាណត្តិសម្រាប់អ្នកបោះឆ្នោតខ្លះនៅរដ្ឋ Georgia ការបោះឆ្នោតឆ្នាំនេះជាឱកាសបង្ហាញការមិនពេញចិត្តចំពោះលោក Biden I don't think he's made many ខ្ញុំមិនយល់ថាលោក Biden ធ្វើសេចក្តីសម្រេចដោយខ្លួនគាត់ទេខ្ញុំថាគាត់ថ្លែងអ្វីដែលជាផលប្រយោជន៍ពិសេសរបស់អ្នកជ្រុលនិយមអាសនៈ435នៅរដ្ឋសភាត្រូវបោះឆ្នោតនៅឆ្នាំនេះដែលលទ្ធផលបឋមឃើញថាបកប្រជាធិបតេយ្យបានឈ្នះនៅរដ្ឋ Virginia មានករណីពន្យារពេលបោះឆ្នោតក្នុងរបសញ្ញលិកឆ្នោតខ្លះដោយសារម៉ាស៊ីនមិនដំណើរការប៉ុន្តែជារួមការបោះឆ្នោតនៅទូទាំងសហរដ្ឋអាមេរិកធ្វើឡើងដោយរលូនមន្ត្រីរៀបចំការបោះឆ្នោតទំនោរមិនអាចកំណត់លទ្ធផលផ្លូវការទេក្នុងពេលប៉ុន្មានថ្ងៃទៀតនេះពីទីក្រុង Chicago រដ្ឋ Illinois ខ្ញុំតេនសុកស្រីនិត VOA